ត្រឹម9ខែសោះថៃទទួលបានភ្ញៀវទេសចរបរទេស19លាននាក់និងទទួលបានប្រាក់ចំណូលជាង22,000លានដុល្លារក្រសួងទេសចរថៃបានរាយដឹងថាប្រទេសថៃបានកត់ត្រាភ្ញៀវទេសចរបរទេសចំនួន19លាននាក់ក្នុងអំឡុងខែមករារហូតដល់ថ្ងៃទី17ខែកញ្ញាឆ្នាំនេះដោយបានបង្កើតប្រាក់ចំណូលចំនួន 22,26,000 លានដុល្លារឬក៏ស្មើនឹង 795,000 លានបាតសេចក្តីថ្លែងការណ៍របស់ក្រសួងបានលើកឡើងថាស្ថានភាពទេសចរនៅក្នុងប្រទេសថៃកំពុងបង្ហាញសញ្ញានៃភាពប្រសើរឡើងដោយបានបន្ថែមថាការលើកលែងទិដ្ឋាការរបស់រាជរដ្ឋាភិបាលសម្រាប់ការមកដល់របស់ជនជាតិចិននិងផ្ដល់ការជំរុញបន្ថែមទៀតដល់ឧស្សាហកម្មគ្មានផ្សែងមួយនេះចំនួនភ្ញៀវទេសចរបរទេសត្រូវបានរំពឹងថានឹងកើនឡើងនៅពេលរដូវកំសាន្តចូលមកដល់ក្នុងសប្តាហ៍នេះដោយសារថ្ងៃចុងសប្តាហ៍របស់ប្រទេសថៃមានប្រភពភ្ញៀវទេសចរធំៗដូចជាម៉ាឡេស៊ីនិងជប៉ុនរាជរដ្ឋាភិបាលថ្មីរបស់ប្រទេសថៃបានដាក់ចេញនូវគម្រោងជំរុញចំនួនភ្ញៀវទេសចរតាមរយៈវិធានការលើកលែងទិដ្ឋាការសម្រាប់ជនជាតិចិននិងកាសាស្ថានចាប់ពីថ្ងៃទី25ខែកញ្ញារហូតដល់ចុងខែកុម្ភៈឆ្នាំក្រោយវិស័យទេសចរគឺជាកត្តាជំរុញដ៏សំខាន់នៃប្រទេសសេដ្ឋកិច្ចធំទី2របស់អាស៊ីអាគ្នេយ៍មួយនេះសេដ្ឋកិច្ចរបស់ប្រទេសថៃបានធ្លាក់ចុះក្នុងអំឡុងពេលជំងឺរាតត្បាតដែលឧស្សាហកម្មទេសចរដ៏ធំរបស់ខ្លួនស្ទើរតែដួលរលំប្រទេសនេះទទួលបាននូវភ្ញៀវអន្តរជាតិប្រហែល40លាននាក់ក្នុងនោះមាន11លាននាក់មកពីប្រទេសចិននៅឆ្នាំ2019ដែលរាជរដ្ឋាភិបាលបានប៉ាន់ប្រមាណថាអាចនឹងរកចំណូលបាន 53.2 លានដុល្លារឬក៏ប្រហែល 1.9 លានបាតនេះបញ្ជាក់ទៅតាមទិន្នន័យពីក្រសួងទេសចរនិងកីឡារាជរដ្ឋាភិបាលក៏មានគោលបំណងទាក់ទាញភ្ញៀវអន្តរជាតិចំនួន28លាននាក់និងបង្កើតប្រាក់ចំណូលពីទេសចរចំនួន 39.2 លានដុល្លារឬក៏ប្រហែលនឹង 1.4 លានបាតនៅក្នុងឆ្នាំ2023បន្ថែមលើនេះរាជរដ្ឋាភិបាលថៃបានអះអាងថាខ្លួនមានគោលដៅទទួលភ្ញៀវទេសចរចិនចំនួន5លាននាក់នៅឆ្នាំនេះ